video តពីវីដេអូមុនយើងមុននឹងចូលទៅដល់និកាហិតនិងឋានអក្ខរៈយើងមកមើលព្យញ្ជនៈ33តួចែកចេញជា2យើងមិនចាំអត់វីដេអូមុនព្យញ្ជនៈចែកចេញជា2ហ្នឹងមានវគ្គមានប្រមាណតួវគ្គមានប្រមាណតួឥឡូវយើងមកម្លឹកវិញរៀនមេរៀនមួយតើតែរំលឹកមិនថាបាលីទេសូម្បីតែខ្មែរគណិតអីក៏ត្រូវការរំលឹកទៅវិញទៅមកដែរដើម្បីងាយស្រួលក្នុងការឆាប់ចាំរំលឹកទៅគឺចាំព្យញ្ជនៈមានប៉ុន្មានព្យញ្ជនៈអក្ខរៈមានប៉ុន្មានអក្ខរៈមាន41តួ41តួហ្នឹងគឺចែកចេញជា2ទៀតមានព្យញ្ជនៈ33អក្ខរៈ8ទៅពេលហើយសារៈហ្នឹងស្រៈចែកចេញជា2ទៀតមានស្រៈស័កនិងស្រៈទីឃៈស្រៈស័កមាន3ស្រៈទីឃៈមាន5ព្យញ្ជនៈចែកចេញជា2ដែរព្យញ្ជនៈនេះព្យញ្ជនៈ33តួនេះចែកចេញជា2ដែរព្យញ្ជនៈវគ្គមាន25អវគ្គមាន8តើតែសាររំលឹកវាបានយើងចាំអញ្ចឹងយើងចូលមកដល់និកាហិតនិងឋាននៃអក្ខរៈហ្នឹងមាន6នេះនិកាហិតព្យញ្ជនៈគឺអង្គហៅថានិកាហិតឬហៅថាអនុស្សរៈក៏បាននិកាហិតហ្នឹងមានន័យថាអក្សរដែលអត់អាចបង្ហើបមាត់បានអានគឺថាអានដោយបិទមាត់និកាហិតហ្នឹងបើអានឲ្យត្រូវក្នុងឋានរបស់វាគឺអញ្ចឹងបានមេរៀននេះយើងប្រាប់ថានេះនិកាហិតនិងឋាននៃអក្ខរៈតែប៉ុន្តែនិកាហិតផ្សេងឋាននៃអក្ខរៈផ្សេងដោយសារនិកាហិតវាគ្មានខ្លីអញ្ចឹងយើងតភ្ជាប់គ្នាជាមួយនឹងឋាននៃអក្ខរៈហ្នឹងទៅនិកាហិតហ្នឹងគេឲ្យអានបិទមាត់វាសូចេញបិទមាត់ហើយអានឲ្យឮសំឡេងលក្ខណៈថាអានទៅវារៀងអង្គើចេញមកទ្រូងអង្គើទ្រូងបើសិនបើអានអង្គើទ្រូងហ្នឹងហើយត្រូវហើយថាត្រូវឋានរបស់វាឋាននោះមានន័យថាកន្លែងនេះឋាននៃអក្ខរៈទីតាំងដែលកើតសម្លេងឋាននេះនឹងមិនទីតាំងទៅពេលអក្ខរៈអក្សរអញ្ចឹងយើងរួមចូលគ្នាមកថាអក្សរទីតាំងដែលកើតសម្លេងនៃអក្សរទីតាំងដែលកើតសម្លេងនៃអក្សរមានន័យថាយើងអានឲ្យត្រូវអក្សរវាតើតាតាមឮសំឡេងតាមឋានរបស់វានីមួយទើបអានថាទើបអាចបានអាចនិយាយបានថាត្រូវឋានវាទីតាំងនៃការសំឡេងនៃអក្ខរៈហៅថាឋានមាន6យ៉ាងនេះអាកខគខងហ8តួនេះគឺក្នុងកឃើញសូម្បីតែអណ្ដាតយើងក៏វាអត់អង្គើទៅណាដែរណាឃើញវាអង្គើតាមអង្គើវាលក្ខណៈថាវារញ័រពីបំពង់ខមកវិញណាកខគខងហឃើញអត់សូម្បីតែអណ្ដាតយើងសឹងតែអត់មានកម្រើកដែរហាមាត់ហើយអានទៅគឺវាកើតចេញពីកហ្នឹងហ្មងវាលក្ខណៈថាវាញ័រចេញពីករបស់យើងណាយើងសាកអានមើលកខគខងហ
hạ vía chênh vào vì còn tầm bay tôi này cả nó có hạ thá còn thể chết chẳng dương ôi tầm miên chuyên gì đấy cái ngày hạ nắng dương an ôi ôi chênh tam ôi lư ôi vì rinh nhọ vì bẩm bông có tớp trâu chỉ mua đường than mà vì ha tí bí chạ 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 nhẹ nhẹ tầm bay tôi đấy cả không bị đàn hạ thá ta lụy chạ cả không bị đàn nó mình bị đàn tiệt đấy bị đàn nó cứ lơ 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 đàn vào dương đấy nấu khẳng lên đá đại dương dồn đá tập ba khẳng lơ nó năng hào thà bị đà này năng dương ở an sâu sùng lên này chân pin đã bị đà năng dương dồn đá dương vô tập ba khẳng lên đá dương nên tập an trâu tam than vào bìa y y y cha cha chia chia nhẹ nhẹ dương dồn đá dương ba chỉ mùi năng cậu một khẳng lên nữa Pembaik tu ni hau tha pembaik tu ni katក្នុងពិដានហៅថាតាលុជាតពេលទី3ដាក់ថាដេធនៈរលៈកើតក្នុងក្បាលហៅថាមុទិជាកើតក្នុងក្បាលនោះមានន័យថាម៉េចយើងអានទៅវារៀងរំញ័រក្បាលដដដថាដេធនៈរលៈអានឲ្យវាសូរនេះឲ្យទៅតាមឋានរបស់វាទើបឈ្មោះថាអានត្រូវនៃអក្សររបស់បាលីហ្នឹងដាក់យើងអានទាំងអស់គ្នាទៅដាក់ថាដេធនៈរលៈឃើញអានទៅវាអង្គើដល់ក្បាលវារំញ័រទី4តថតធនៈលសៈកើតត្រង់ប្រទល់ថ្មិញយើងយកអណ្ដាតយើងយកប៉ះថ្មិញទៅប៉ះថ្មិញតថតធនៈលសៈថ្មិញនេះហ្នឹងយើងយកអណ្ដាតយើងយកទៅប៉ះជាមួយថ្មិញទៅវាលាន់ចេញមកតន់ថាជាទី5ឧបភពភមៈ7តួនេះកើតត្រង់បបោមាត់បឧឃើញឧបភបបោមាត់ហ្នឹងវាប៉ះគ្នាអានឲ្យប៉ះគ្នាទៅត្រូវតាមឋានរបស់វាឧបភភមៈឃើញព្យញ្ជនៈបភភមៈឃើញវាប៉ះបបោមាត់ត្រូវការប៉ះគ្នាទើបអានត្រូវតាមឋានហៅថាអតិចៈ6និកហេតុកើតក្នុងច្រមុះហៅថានិសិកជៈនិកហេតុហ្នឹងអីគេយើងប្រាប់ពីដំបូងហើយចូលទៅវគ្គនេះដំបូងនិកហេតុកើតក្នុងច្រមុះវាអានទៅចេញខ្យល់ទៅតាមច្រមុះតាមច្រមុះមកតាមច្រមុះរបស់យើងនេះបិទមាត់ហើយយើងថាទៅវាចេញសំឡេងមកតាមច្រមុះហើយចឹងទៅវាចេញលក្ខណៈថាវាចេញខ្យល់កើតក្នុងច្រមុះហៅថានិសិកជៈអក្ខរៈទាំងអស់សុទ្ធតែកើតក្នុងឋានមួយហៅថាឯកឋានជៈលើកតែអក្ខរៈ9តួគឺញាក់ណមៈអេអោនិងវហៈនេះចេញជាព្យញ្ជនៈវកន្តៈគឺញាក់ណមៈនេះជាទ្វិឋានជៈអានេះកើតក្នុងឋាន2កើតក្នុងឋាន2ហៅថាទ្វិឋានជៈកើតតាមឋានរបស់ខ្លួនមួយកើតតាមរបស់ខ្លួននិងច្រមុះហៅថាសកថាននីសិកជៈអញ្ចឹងព្យញ្ជនៈនេះវាកើតតាមឋាន2វាតាមច្រមុះហងតាមឋានរបស់វានីមួយហងហៅទាំងអស់ហ្នឹងហៅថានិសិកជៈស្រៈអេ
ស្រៈ A កើតក្នុងកនិងពីដានគេស្រៈ A កើតក្នុងកហងពីដានហងហៅថាកន្តតាលុយជាអញ្ចឹងអានឹងវាកើតក្នុងកនិងពីដានអញ្ចឹងវាកើតក្នុងឋាន2ហៅថាកន្តតាលុយជាស្រៈ O កើតក្នុងកនិងបន្ទោបបូរមាត់ហៅថាកន្ធោតិជាអានឹងវាមានកើតក្នុងឋាន2ដែរវៈកើតត្រង់បន្ទោធ្មេញនិងបន្ទោបបូរមាត់ធ្មេញហងបបូរមាត់ហងហៅថាតន្តោតិជាហៈបើផ្សំចូលនឹងព្យញ្ជនៈ8តួគឺញញណអ្នកមៈអេអោញញណអ្នកមៈយលវលៈដូចតញ្ញហេនេះគេថាម៉េចថាទាំងអស់ហ្នឹងនេះទាំងអស់ហ្នឹងកើតក្នុងទ្រូងហៅថាឧរជាកើតក្នុងទ្រូងមិនគឺអានចេញមកតញ្ញហេតញ្ញហេតណ្ហាតមហាមយហੰបុលហੰជីវហារស់ឡើងគឺវាអានមកទ្រូងកើតចេញពីទ្រូងនេះកើតក្នុងទ្រូងហៅថាឧរជាបើមិនបានផ្សំចូលទេក៏នៅជាកន្តជាដដែលចង់មានន័យថាប្រសិនបើអាហៈហ្នឹងវាអត់មានបានផ្សំជាមួយនឹងព្យញ្ជនៈទាំងអស់ហ្នឹងទេវានៅតែកន្តជាដដែលអញ្ចឹងតែបើផ្សំហៅថាឧរជាចឹងអានេះករណៈនៃអក្ខរៈដំណើរឬលំនាំដែលធ្វើនៅសំឡេងនៃអក្ខរៈមាន4យ៉ាងជីវហាមច្ឆាំងត្រង់ពាក់កណ្ដាលដាតជាករណៈរបស់អក្ខរៈដែលជាតាលុជាពាក់កណ្ដាលអណ្ដាតជាករណៈជីវហាមច្ឆាំង2ជីវហោបកាំងឲ្យរលាស់ចុងអណ្ដាតចូលជាករណៈរបស់អក្ខរៈដែលជាមុទិជាចឹងអាពួកមុទិជាហ្នឹងនេះមុទិជាហ្នឹងគេឲ្យរលាស់ចុងអណ្ដាតវាបត់ចូលលក្ខណៈថាអណ្ដាតជាងវារៀងកោងបត់ចូលបន្តិចទៅអានត្រូវក្នុងនេះវាករណៈដំណើរឬលំនាំវាអានេះគេប្រាប់ពីរបៀបលើកអណ្ដាតបត់អណ្ដាតអីចឹងអានេះពាក់កណ្ដាលអណ្ដាតគេចុងអត់អង្គើឯងប៉ុន្តែគាត់ថាពាក់កណ្ដាលហ្នឹងវាត្រូវការយើងគេហៅថាកម្រើកចូលពាក់កណ្ដាលអញ្ចឹងបានថាបាលីបើអានត្រូវអក្ខរៈទៅតាមករណៈនៃអក្ខរៈហ្នឹងមកគឺពិបាកដែររៀងពិបាកតើតែយើងរៀនហាត់រៀនអញ្ចឹងទៅទី3ជីវហកាំងត្រង់ចុងអណ្ដាតជាករណៈរបស់អក្ខរៈជាតិតន្តជានេះចុងអណ្ដាតតន្តជាណាតន្តជានេះតន្តជាតថតៈអ្នកឃើញចុងអណ្ដាតជាងវាចាប់ផ្ដើមប៉ះគឺវាចាប់ផ្ដើមប្រើអណ្ដាតដើម្បីថាហ្នឹងទី4សកថាណាំងតាមឋានរបស់ខ្លួនស្រាប់ជាករណៈរបស់អក្ខរៈឯទៀតក្រៅពីអក្ខរៈដែលជាតាលុជាមុទិជាសន្តិជាអញ្ចឹងណាក្រៅពីអា3ហ្នឹងមានអីគេខ្លះក្រៅពីតាលុជាមុទិជាសន្តិជាហ្នឹងគឺមាននេះមានអតិជាហើយមានកន្តជាហ្នឹងមានហើយនេះគេហៅមួយទៀតមាន3ហ្នឹងក្រៅពីនេះគេថាករណៈនៃអក្ខរៈដំណើរឬលំនាំដែលធ្វើនៅសំឡេងនៃអក្ខរៈហៅថាករណៈមាន4យ៉ាងហ្នឹងប៉ុណ្ណឹងឯង